បងប្អូនទាំងអស់គ្នាស្ដាប់ហើយពិចារណាដោយបញ្ញាក្នុងការថ្លឹងថ្លែងឲ្យច្បាស់ត្រូវធ្វើជាមនុស្សច្បាស់ត្រូវធ្វើជាមនុស្សឈរកណ្ដាលពីថ្ងៃនេះទៅកុំផ្អៀងកុំជឿដោយការងប់ងល់ជឿដោយគេហៅថាការដាក់ជំនឿដោយបញ្ញាសាសនាគ្រឹះគឺជាសាសនាដែលមានប្រជាជន 2.1 បីលៀនមានន័យថា 2.1 បីលៀនគឺមានន័យថា 2,100 លៀនអ្នកនៅក្នុងពិភពលោកដែលបានជឿទៅលើសាសនាគ្រឹះដែលបើយើងគិតជាស្ថិតិចម្រឿនស្ថិតិប្រជាជនទូទាំងពិភពលោកគឺសាសនាគ្រឹះនេះមានប្រជាជនច្រើនជាងគេទី1ដែលបានគោរពសាសនាគ្រឹះនេះឯងសាសនាគ្រឹះមានការគោរពនៅលើពិភពលោករាល់ថ្ងៃនេះគឺមាន3ផ្នែកផ្នែកទី1ភាសាអង់គ្លេសហៅថា living religion សាសនាគ្រឹះគឺជាសាសនាឯកទេវនិយមសាសនាគ្រឹះត្រូវបានបង្កើតឡើងនិងឃោសនាផ្សព្វផ្សាយដោយជនជាតិឈ្វីបជនជាតិឈ្វីបម្នាក់នោះគឺឈ្មោះថាយេស៊ូគ្រឹះសាសនាគ្រឹះចែកចេញជានិកាយធំៗ3គឺកាតូលិកប្រូតេស្តង់និងអូទូដុកនិងមាននិកាយតូចតូចផ្សេងជាច្រើនទៀតដូចជាអេពីស្កូបាល់អង់គ្លីកង់ខ្នូស្ទីកកាថារីខ្វកខើជាដើមឡាគោលការណ៍ត្រូវប្រតិបត្តិគឺព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណបរិសុទ្ធ Holy Spirit មានក្នុងគម្ពីរឈ្មោះថាគម្ពីរបិបនិងមានបញ្ញត្តិ10ប្រការរបស់ព្រះជាម្ចាស់សួគ៌សាសនាគ្រឹះអះអាងថាព្រះមានឫទ្ធិអំណាចធំធេងបំផុតគឺព្រះយេហូវ៉ាឬព្រះម្ចាស់សួគ៌ព្រះបិតាជាអ្នកបង្កើតលោកីយ៍មានន័យថាសាសនាគ្រឹះគឺផ្សព្វផ្សាយថាព្រះយេហូវ៉ាឬក៏ព្រះដែលជាព្រះដែលគ្រប់គ្រងសួគ៌ហ្នឹងជាអ្នកបង្កើតលោកីយ៍ទាំងមូលនិងបង្កើតទាំងធម្មជាតិសពបែបយ៉ាងក្នុងរយៈពេល6ថ្ងៃហើយក៏ជាអ្នកបង្កើតមនុស្សប្រុសទី1នៅលើភពផែនដីរបស់យើងឈ្មោះថាអាដាមនិងមនុស្សស្រីទី1ឈ្មោះថាអេវ៉ាដែលលោកអ្នកទាំងអស់គ្នាមិនជឿលោកស៊ូសេងហួរទេអាចទៅអានក្នុងសៀវភៅព្រះគម្ពីរកំណើតពិភពលោកក្បាលទី1ចំណុច27ទំព័រទី1ដល់ទី9សូមអញ្ជើញទៅមើលដោយជាក់ស្ដែងខ្លួនឯងទៅក្រោយពេលដែលព្រះបានបង្កើតអាដាមនិងអេវ៉ានៅខ្លួនទៅទេទៅមើលខ្លួនឯងទៅជឿច្បាស់ហើយពេលដែលព្រះបង្កើតអាដាមនិងនាងអេវ៉ាហ្នឹងអាដាមនឹងប្រុសអេវ៉ានឹងស្រីគឺបង្កើតមកខ្លួនទៅទេពួកគេគ្មានការអៀនខ្មាស់អ្វីសោះឡើយមានន័យថាស្រាតអណិលកោកអត់មានពាក់កៅទេពេលដែលព្រះយេហូវ៉ាហ្នឹងបង្កើតផែនដីហើយបង្កើតធម្មជាតិហើយបង្កើតមនុស្សមុនគេប្រុសនឹងអាដាមស្រីនឹងអេវ៉ាហើយអត់មានពាក់កៅទេខ្ញុំនិយាយឲ្យសង្ខេបអង់គ្លេសស្ដាប់បន្ទាប់មកទៀតយើងឃើញថាអាដាមនិងអេវ៉ានឹងអត់មានការអៀនខ្មាស់អ្វីបន្តិចសោះគឺខ្លួនទៅទេស្រាតអណិលកោកហ្នឹងណាអញ្ចឹងព្រះនេះក៏មកប្រគប់ទៅអាដាមនិងអេវ៉ាថាអ្នកឯងអាចបរិភោគផ្លែឈើទាំងប៉ុន្មានក្នុងឧទ្យាននេះតែមិនត្រូវបរិភោគផ្លែឈើពីដើមដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់ឡើយបើអ្នកឯងបរិភោគថ្ងៃណាអ្នកឯងមុខជាស្លាប់ដើមឈើដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់គឺដើមឈើដែលនាំឲ្យចេះដឹងឬដើមឈើដែលនាំឲ្យដឹងខុសដឹងត្រូវដែលលោកអ្នកទាំងអស់គ្នាអាចទៅអានសៀវភៅព្រះគម្ពីរកំណើតពិភពលោកក្បាលទី3វគ្គទី15ទំព័រទី10អញ្ជើញទៅអានទៅដឹងឃើញស្ដែងដល់ខ្លួនឯងហើយអញ្ចឹងអ្វីដែលខ្ញុំចេះចាំមកជាគោលនេះខ្ញុំចែករំលែកទៅបងប្អូនចង់ដឹងច្បាស់ទៅស្វែងរកទិញសៀវភៅតាក់ទងនឹងដើមកំណើតពិភពលោកនៃព្រះយេស៊ូវគ្រីស្ទនេះគឺព្រះគម្ពីរកំណើតពិភពលោកយកមកអានមកអញ្ចឹងនៅក្បាលទី3ចំណុចទី15ទំព័រទី10តរឿងយើងទៅមុខទៀតតរឿងព្រះយេស៊ូវទៅមុខទៀតណាអេវ៉ាហ្នឹងស្រីនាងអេវ៉ាហ្នឹងបានចាញ់បញ្ឆោតសត្វពស់ក៏ទៅបេះផ្លែឈើដែលព្រះហាមនោះមកបរិភោគហើយក៏បានទៅយកផ្លែឈើនោះដូចគ្នាយកទៅឲ្យអាដាមហូបដែរអាដាមនឹងប្រុសអេវ៉ានឹងស្រីកុំឲ្យភ្លេចតោះយើងទៅទៀតពេលបរិភោគរួចភ្លាមស្រាប់តែពួកគេដឹងថាភ្នែករបស់ពួកគេភ្លឺច្បាស់ឡើងហើយក៏គេដឹងទៀតថាខ្លួនរបស់គេនៅទៅទេអ្នកទាំងពីរក៏នាំគ្នាទៅបេះស្លឹកល្វាយកមកខ្ទាស់ធ្វើជាការបិទបាំងរាងកាយចឹងមានន័យថាប្រហែលជាអ្នកទាំងពីរនឹងចាប់ផ្ដើមចេះខ្មាស់អៀនហើយពីព្រោះអីភ្នែកភ្លឺទៅមើលឃើញរាងកាយទៅទេក៏ទៅបេះស្លឹកល្វាយកមកបិទបាំងរាងកាយតនេះចំណុចនេះខ្ញុំនិយាយឲ្យងាយស្ដាប់ខណៈពេលនោះព្រះក៏បានបណ្ដេញអាដាមនិងនាងអេវ៉ានឹងឲ្យចាក់ចេញពីឧឈានអាដាមនិងនាងអេវ៉ាត្រូវមានបាបជាប់នឹងខ្លួនពីព្រោះមិនស្ដាប់បញ្ជារបស់ព្រះ
រីឯកូនចៅរបស់អាដាមក៏ត្រូវទទួលបាបដោយសារអាដាមដែរហេតុអីបានជាចំណុចកន្លែងនេះយើងមើលឃើញស្រាប់អាដាមនិងនាងអេវ៉ាធ្វើខុសចំពោះព្រះតើហេតុអីបានជាត្រូវកូនរបស់អាដាមកើតមកចំនួនក្រោយគ្នាដឹងអីសោះត្រូវទទួលបាបដែរតាមពិតទៅបើសិនជាក្នុងសាសនាព្រះពុទ្ធដំណក្រសែនៃការតនៃបញ្ញខន្ធទាំង5រវាងឪពុកកូនប្តីប្រពន្ធអីគឺផ្សេងគ្នាគឺអត់មានពាក់ព័ន្ធគ្នាទេមនុស្សម្នាក់ត្រូវចាំឲ្យច្បាស់មនុស្សម្នាក់គឺមានខ្សែដំណបញ្ញខន្ធទាំង5នឹងផ្សេងគ្នាម្នាក់មួយខ្សែម្នាក់មួយខ្សែផ្សេងគ្នាអ្នកណាធ្វើអ្វីអ្នកណាប្រព្រឹត្តនៅហេតុអ្វីទើបញ៉ាំងឲ្យទទួលបាននូវផលនោះដាច់បាត់ពីគ្នាអត់មានពាក់ព័ន្ធទេឪពុកធ្វើខុសគឺឪពុកជាអ្នកត្រូវទទួលនៅទង្វើដែលខ្លួនបានធ្វើមានន័យថាឪពុកនឹងសាងហេតុនៃអំពើបាបនេះត្រូវតែញ៉ាំងឲ្យទទួលនៅផលបាបធ្វើអំពើអាក្រក់ញ៉ាំងឲ្យទទួលផលបាបធ្វើនៅសេចក្តីល្អញ៉ាំងឲ្យទទួលបាននៅផលបុណ្យឬក៏សម្ពាយបុណ្យអញ្ចឹងគឺកន្លែងនេះយើងឃើញថាភាពខុសគ្នារវាងសាសនាគ្រឹះសាសនានិងពុទ្ធសាសនាយើងចេះឃើញចាប់ដើមខុសគ្នាមានច្រើនចំណុចណាអញ្ចឹងយើងបន្តទៅទៀតយើងចូលរឿងយើងតទៅទៀតណាដើម្បីតមេរៀនវគ្គយើងទៅទៀតណា